ហេតុអ្វីឆាវឆាវចាញ់សង្គ្រាមនៅឈើពីរសមរភូមិ Red Cliff ឬឈើពីរគឺជាការប៉ះទង្គិចគ្នាដ៏ល្បីល្បាញបំផុតដែលបានផ្លាស់ប្ដូរប្រវត្តិសាស្ត្រចិនបុរាណមនុស្សភាគច្រើនចងចាំវាតាមរយៈរឿងព្រេងនៃការប្រើល្បិចដ៏អស្ចារ្យប៉ុន្តែនៅពីក្រោយរឿងនិទានទាំងនោះគឺជាការពិតដ៏ជូរចត់នៃសង្គ្រាមឆាវឆាវដែលជាមេទ័ពដ៏មានអំណាចនិងម្ដាយចាញ់បែរជាត្រូវទទួលបរាជ័យយ៉ាងអាម៉ាស់បំផុតតើមានអ្វីកើតឡើងពិតប្រាកដតើកត្តាអ្វីខ្លះដែលធ្វើឲ្យកងទ័ពដ៏មហិមាត្រូវដួលរលំនៅឆ្នាំ208នៃគ្រិស្តសករាជឆាវឆាវគឺជាបរិសុទ្ធដែលមានអំណាចបំផុតគាត់បានបង្រួមភាគខាងជើងកំចាត់គូសត្រូវដូចជាយានសាវនិងទើបតែវាយកខេត្តជីងជើបានយ៉ាងងាយកងទ័ពរបស់គាត់ដែលរួមមានទាំងទ័ពជើងចាស់និងទ័ពថ្មីមានចំនួនប្រមាណជាង200,000នាក់គាត់មានទំនុកចិត្តលើខ្លួនឯងខ្លាំងរហូតដល់មើងងាយមេទ័ពភាគខាងត្បូងដូចជាលាវប៉ៃនិងសុនឈ័នថាគ្រាន់តែជាឧបសគ្គតូចតាចប៉ុណ្ណោះក្នុងអំឡុងពេលសង្គ្រាមជើពីនៅខាងឆាវឆាវគឺមានត្រកូលឆាវនិងត្រកូលសៀវហៅមេទ័ពទាំងនេះគឺជាសាច់ញាតិរបស់ឆាវឆាវដែលគាត់ទុកចិត្តបំផុតនិងមានអំណាចខ្ពស់ក្នុងជួរកងទ័ពឆាវយិនត្រូវបានគេចាត់ទុកថាជាមេទ័ពដែលមានសមត្ថភាពការពារខ្លាំងបំផុតបន្ទាប់ពីចាញ់នៅឈើពីឆាវយិនត្រូវបានចាត់តាំងឲ្យការពារក្រុងជាងលីងដើម្បីទប់ទល់នឹងការវាយលុករបស់ចៅអ៊ីឆាវហុងជាប្អូនចដូនមួយដ៏ស្មោះត្រង់ដែលធ្លាប់បានជួយសង្គ្រោះជីវិតឆាវឆាវជាច្រើនដងសៀវហៅតុនជាមេទ័pomម្នាក់ក្នុងចំណោមអ្នកដែលនៅជាមួយឆាវឆាវតាំងពីដំបូងលោកគឺជាបង្គោលដ៏រឹងមាំសម្រាប់ស្ថិរភាពកងទ័ពសៀវហៅយានល្បីខាងសមត្ថភាពវាយលុកបានយ៉ាងរហ័សនិងការប្រើធ្នូយ៉ាងពូកែក្រៅពីនេះគឺនៅមានមេទ័ពខ្លាំង5ផ្នែកទៀតដែលមិនមែនជាសាច់ញាតិខ្សែស្រឡាយជាមួយឆាវឆាវទេប៉ុន្តែបានឡើងកាន់តំណែងដោយសារសមត្ថភាពសុទ្ធសាធមេទ័ពទាំងនោះរួមមានឈ្មោះ1ចាងលាវជាមេទ័ពដ៏ល្បីល្បាញបំផុតបានដើរតួនាទីយ៉ាងសំខាន់ក្នុងការការពារឆាវឆាវក្នុងអំឡុងពេលដកថយយ៉ាងច្របូកច្របល់តាមផ្លូវហួយ៉ង2អ៊ីជីនជាអ្នកដែលមានវិន័យតឹងរ៉ឹងបំផុតលោកត្រូវបានចាត់តាំងឲ្យហ្វឹកហ្វឺនទ័ពថ្មើរជើងឲ្យចេះច្បាំងលើទឹកដែលជាកិច្ចការដ៏លំបាកបំផុតសម្រាប់ទាហានភាគខាងជើង3ចាងហឺជាអ្នកយុទ្ធសាស្ត្រដ៏ពូកែដែលបានមកចុះចូលជាមួយឆាវឆាវលោកបានជួយរៀបចំសណ្ដាប់ធ្នាប់កងទ័ពឡើងវិញនៅពេលដកថយ4ស៊ីហួងល្បីខាងភាពស្មោះត្រង់និងវិន័យរឹងដូចដែកលោកបានបញ្ជាកងទ័ពជើងគោកយ៉ាងច្រើនសន្ធឹកសន្ធាប់និងទី5មេទ័ពជំនាញខាងជើងទឹកឆាយម៉ៅនិងចាងអ៊ីនដែលជាអតីតមេទ័ពរបស់លាវពាវដែលបានចុះចូលជាមួយឆាវឆាវដោយសារពួកគេមានបទពិសោធន៍ច្បាំងលើទឹកឆាវឆាវបានឲ្យពួកគេដឹកនាំកងទ័ពជើងទឹកជាបណ្ដោះអាសន្ននៅក្នុងប្រឡោមលោកសាមកុកអ្នកទាំងពីរត្រូវបានឆាវឆាវប្រហារជីវិតដោយសារចាញ់ល្បិចបញ្ឆោតរបស់ចៅអ៊ីយើងងាកមកមើលខាងសម្ព័ន្ធមិត្តស៊ុននិងលាវវិញមហន្តរាយនៅចំពោះមុខភាពអស់សង្ឃឹមបានបង្កើតឲ្យមានការរួបរวมលាវប៉ៃទោះបីត្រូវរត់ភៀសខ្លួនក៏បានព្យាយាមចងសម្ព័ន្ធភាពជាមួយសុនឈ័នដែលជាម្ចាស់ទឹកដីភាគអាគ្នេយ៍សម្ព័ន្ធភាពនេះត្រូវបានរៀបចំឡើងដោយអ្នកយុទ្ធសាស្ត្រដ៏ឈ្លាសវៃគឺចៅអ៊ីនិងជូកលៀងទោះបីជាពួកគេមានកងទ័ពសរុបតែប្រហែល50,000នាក់ដែលតិចជាងខាងឆាវឆាវឆ្ងាយខ្លាំងក៏ដោយប៉ុន្តែពួកគេបានត្រៀមខ្លួនរួចជាស្រេចដើម្បីទាញយកប្រយោជន៍ពីចំណុចខ្សោយរបស់សត្រូវយើងទៅរកមូលហេតុទី1នៃចំណុចខ្សោយរបស់ឆាវឆាវភាពជឿជាក់លើខ្លួនឯងជ្រុលនិងការមើលស្រាលសត្រូវឆាវឆាវជឿជាក់ថាជ័យជំនះគឺនៅក្នុងដៃបាត់ទៅហើយគាត់បានមើលរំលងសមត្ថភាពដឹកនាំនិងយុទ្ធសាស្ត្ររបស់សុនឈ័ននិងលាវប៉ៃកំហុសដ៏ធំគឺគាត់មិនបានរៀបចំផែនការឲ្យបានល្អិតល្អន់សម្រាប់យុទ្ធនាការនៅភាគខាងត្បូងឡើយគាត់គិតថាគ្រាន់តែប្រើចំនួនទ័ពច្រើនលើសលប់គឺគ្រប់គ្រាន់ហើយដែលនេះគឺជាការគិតដ៏គ្រោះថ្នាក់បំផុតនៅពេលប្រយុទ្ធលើទឹកដីដែលសត្រូវស្ទាត់ជំនាញជាងទី2កងទ័ពខាងជើងរបស់ឆាវឆាវមិនស៊ាំនឹងបរិស្ថានភាគខាងត្បូងឡើយភូមិសាស្ត្រថ្មីស្រឡាងនិងជំងឺរាតត្បាតបានធ្វើឲ្យទ័ពរបស់គាត់ចុះខ្សោយយ៉ាងខ្លាំងទន្លេឆាងជៀងគឺជាទន្លេដ៏ធំនិងមានរលកខ្លាំងដែលខុសប្លែកទាំងស្រុងពីសមរភូមិលើដីគោកដែលទ័ពខាងជើងធ្លាប់ឆ្លងកាត់ទាហានជាច្រើនកើតជំងឺពុលរលកអ្វីដែលអាក្រក់ជាងនេះទៅទៀតគឺអាកាសធាតុសើមនៅភាគខាងត្បូងបានបង្កឲ្យមានជំងឺឆ្លងដូចជាគ្រុនពោះវៀននិងគ្រុនចាញ់ជំងឺទាំងនេះបានរីករាលដាលយ៉ាងលឿនក្នុងជួរកងទ័ពដែលធ្វើឲ្យកម្លាំងទ័ពចុះខ្សោយតាំងពីមិនទាន់ចាប់ផ្ដើមច្បាំងមែនទែនមកម្ល៉េះនៅក្នុងខ្សែភាពយន្តរឿង Red Cliff ឬសង្គ្រាមនៅឈើពីរឆ្នាំ2008គឺមានឈុតឆាកជាចំណុចរបត់ដ៏សំខាន់មួយដែលបង្ហាញឲ្យឃើញថាឆាវឆាវគឺជាតួអង្គអាក្រក់បំផុតវាគឺជាការបង្ហាញដ៏សាហាវឃោរឃៅនៃសង្គ្រាមជីវសាស្ត្រដែលបានបង្កើតភាពតានតឹងមុនពេលសមរភូមិផ្លូវការចាប់ផ្ដើមទោះជាយ៉ាងណាក៏ដោយប្រសិនបើយើងពិនិត្យមើលប្រវត្តិសាស្ត្រពិត
ប្រៀបធៀបនឹងសាច់រឿងក្នុងភាពយន្តយើងនឹងឃើញមានការលាយឡំគ្នារវាងការពិតនិងការតែងនិពន្ធដូចខាងក្រោមក្នុងសាច់រឿងកងទ័ពរបស់ឆាយឆាវបានឆ្លងជំងឺគ្រុនពោះវៀនរហូតដល់បាត់បង់ជីវិតជាច្រើននាក់ជំនួសឲ្យការបញ្ចុះសពទាហានរបស់ខ្លួនឆាវឆាវបាយជាបញ្ជូនសពទាំងនោះដាក់លើក្បូនរួចបណ្ដែតកាប់ទន្លេឆាងជាងទៅកាន់ជំរំរបស់សម្ព័ន្ធមិត្តដែលជាសត្រូវហើយជាលទ្ធផលជំងឺបានរីករាលដាលដល់កងទ័ពរបស់សុនឈុននិងលាវប៉ៃគោលបំណងនៃសាច់រឿងបានបង្ហាញថាឆាវឆាវជាមនុស្សដែលចាត់ទុកសូម្បីតែទាហានរបស់ខ្លួនឯងថាជាអាវុធដែលអាចបោះបង់ចោលបានដែលវាផ្ទុយស្រឡះពីគុណធម៌របស់លាវប៉ៃដែលសុខចិត្តខំស្មៅគ្រប់ស្ថានភាពអាក្រក់ជាមួយនឹងកងទ័ពរបស់ខ្លួនទោះបីជាខ្សែភាពយន្តនេះផ្អែកលើប្រឡោមលោកមនោសញ្ចេតនានគរ3ក៏ដោយក៏ការពិតនៃជំងឺរាតត្បាតនៅមានសភាពខុសប្លែកគ្នាបន្តិចបន្តួចតាមប្រវត្តិសាស្ត្រពិតសៀវភៅកំណត់ត្រានគរ3បានបញ្ជាក់ថាមានជំងឺរាតត្បាតដ៏ធំមួយបានផ្ទុះឡើងនៅក្នុងជំរំរបស់ឆាយឆាវពិតមែនវាគឺជាមូលហេតុចម្បងមួយដែលធ្វើឲ្យគាត់ចាញ់សង្គ្រាមដោយសារទាហានភាគខាងជើងរបស់គាត់មិនទម្លាប់នឹងអាកាសធាតុសើមនិងតំបន់វាលភក់នៅភាគខាងត្បូងគ្មានភស្តុតាងប្រវត្តិសាស្ត្រណាមួយបង្ហាញថាឆាយឆាវមានចេតនាបណ្តែតសពអ្នកស្លាប់ដើម្បីចម្លងមេរោគនោះទេតាមពិតទៅជំងឺនេះកើតឡើងដោយធម្មជាតិដោយសារការរស់នៅកកកុញខ្លាំងនិងកង្វះអនាម័យនៅក្នុងជំរំកងទ័ពជើងទឹកដ៏ធំធេងនោះខណៈពេលដែលវីដេអូភាពយន្តក្នុងឆ្នាំ2008នេះបានលាបពណ៌គាត់ជាមនុស្សអាក្រក់អ្នកប្រវត្តិសាស្ត្រជាច្រើនយល់ថាឆាយឆាវគឺជាអ្នកនយោបាយនិងជាកវីដ៏ពូកែម្នាក់ដែលគ្រាន់តែព្យាយាមបង្រួបបង្រួមប្រទេសចិនដែលកំពុងបែកបាក់តួអង្គអាក្រក់របស់គាត់ត្រូវបានគេលើកយកមកនិយាយយ៉ាងខ្លាំងនៅក្នុងប្រឡោមលោកដែលនិពន្ធឡើងនៅរាប់រយឆ្នាំក្រោយប៉ុណ្ណោះនេះគឺជាឧទាហរណ៍ដ៏សាមញ្ញមួយដែលបង្ហាញថាវិស័យភាពយន្តប្រើប្រាស់ភាពផ្ទុយគ្នានៃសិលធម៌ដើម្បីធ្វើឲ្យចំនួនប្រវត្តិសាស្ត្រកាន់តែជក់ចិត្តការធ្វើឲ្យឆាយឆាវក្លាយជាភេរវករជីវសាស្ត្របានធ្វើឲ្យជ័យជំនះរបស់ភាគីសម្ព័ន្ធមិត្តសុននិងលាវមើលទៅដូចជាជ័យជំនះនៃមនុស្សធម៌ដែលសំខាន់ជាងទៅលើការឈ្នះពីភាគីសត្រូវដែលគិតតែពីផលចំណេញផ្ទាល់ខ្លួនដូចជាឆាវឆាវកំហុសទី3ដែលជាមហន្តរាយបំផុតកង្វះបទពិសោធន៍ខាងទ័ពជើងទឹកនិងការសម្រេចចិត្តខុសក្នុងការចោលនាវាភ្ជាប់គ្នាដើម្បីកាត់បន្ថយការពុលរលកនិងដើម្បីឲ្យទ័ពសេះនិងទ័ពថ្មើរជើងឈរបាននឹងលើទូកឆាយឆាវបានបញ្ជាឲ្យយកច្រវាក់ដែកមកចងភ្ជាប់នាវាទាំងអស់ចូលគ្នាទោះបីជាវាជួយឲ្យនាវាមានលំនឹងដូចនៅលើដីគោកមែនប៉ុន្តែវាក៏បានប្រែក្លាយកងនាវាទាំងមូលឲ្យទៅជាផ្ទាំងស៊ីបដ៏ធំមួយដែលងាយនឹងឆាបឆេះបំផុតកងទ័ពសម្ព័ន្ធមិត្តដឹកនាំដោយចៅអ៊ីបានមើលឃើញចំណុចខ្សោយនេះភ្លាមពួកគេបានប្រើយុទ្ធសាស្ត្រប្រើភ្លើងពួកគេបានរៀបចំទូកតូចៗដែលដាក់ពេញដោយសម្ភារៈងាយឆេះជ័រនិងប្រេងរួចបែរបញ្ជូនវាឲ្យហោះសំដៅទៅរកកងនាវាចងច្រវាក់របស់ឆាយឆាវនៅពេលនោះស្រាប់តែមានខ្យល់បក់មកពីទិសអាគ្នេយ៍យ៉ាងខ្លាំងដែលជាបាតុភូតធម្មជាតិកម្រកើតមានក្នុងរដូវនោះដែលបានជួយរុញច្រានអណ្ដាតភ្លើងឲ្យកាន់តែសន្ធោសន្ធៅលទ្ធផលគឺមហន្តរាយនាវារបស់ឆាយឆាវដែលចងភ្ជាប់គ្នាមិនអាចរើបំរាស់ឬបំបែកចេញពីគ្នាបានឡើយភ្លើងបានឆាប់ឆេះរាលដាលពីពេញកងនាវានិងជំរុំលើច្រាំងទាហានរាប់ពាន់នាក់ត្រូវបានស្លាប់ក្នុងភ្នក់ភ្លើងលងទឹកឬជាន់គ្នានិងផុតដង្ហើមស្លាប់ក្នុងភាពស្លន់ស្លោកងទ័ពសម្ព័ន្ធមិត្តបានឆក់ឱកាសនោះវាសម្រាប់បន្ថែមឆាយឆាវខ្លួនឯងស្ទើរតែមិនរួចជីវិតហើយត្រូវបង្ខំចិត្តដកថយទៅភាគខាងជើងវិញទាំងកងទ័ពខ្ទេចខ្ទីសមរភូមិឈើពីរក្នុងឆ្នាំ208នៃគ្រិស្តសករាជមិនមែនគ្រាន់តែជាកំហុសផ្នែកយោធាប៉ុណ្ណោះទេប៉ុន្តែវាគឺជាចំណុចកំពូលនៃមហិច្ឆតាពេញមួយជីវិតរបស់ឆាយឆាវក្នុងការស្ដារនយោបាយដឹកនាំនគរឡើងវិញដល់ប្រទេសចិនដែលកំពុងបែកបាក់ឆាយឆាវបានចាប់ផ្ដើមយុទ្ធនាការសង្គ្រាមនេះដោយសារហេតុផលសំខាន់ចំនួន3 1. បំណែកចុងក្រោយនៃល្បែងអុកបន្ទាប់ពីដណ្ដើមបានខេត្តជីងជើដោយមិនបាច់ប្រយុទ្ធគូប្រជែងធំដែលនៅសល់មានតែ2អ្នកគត់គឺសុនឈុននៅអាគ្នេយ៍និងលាវប៉ៃដែលកំពុងរត់គេចខ្លួននៅភាគខាងត្បូងគាត់ជឿថាការវាយប្រហារដ៏ខ្លាំងក្លាចុងក្រោយមួយនឹងបញ្ចប់យុគសម័យនៃការបែកបាក់ 2. សន្ទុះនៃជ័យជំនះនិងភាពក្រអឹតក្រទមគាត់មានផលចំណេញខាងចំនួនទ័ពយ៉ាងច្រើនតាមប្រវត្តិសាស្ត្រត្រូវបានគេដឹងថាមានប្រហែល200,000 ទៅ 220,000 នាក់តែសម្រាប់ឆាយឆាវវិញគឺតែងតែបានអួតថាមានទ័ពរហូតដល់800,000 នាក់ដើម្បីបំភ័យសត្រូវ 3. យុទ្ធនាការស្របច្បាប់ដោយសារគាត់មានអធិរាជនៅក្នុងដៃឆាវឆាវអាចចាត់ទុកថាការឈ្លានពានរបស់គាត់ថាជាសកម្មភាពស្របច្បាប់ប្រឆាំងនឹងពួកបះបោរដែលធ្វើឲ្យគាត់មានចំណុចខ្លាំងផ្នែកសីលធម៌ក្នុងការកម្ចាត់សុនឈួនសរុបមកបរាជ័យរបស់ឆាយឆាវមិនមែនកើតឡើងដោយសារតែល្បិចរបស់សត្រូវតែម្យ៉ាងនោះទេ
ប៉ុន្តែវាគឺជាលទ្ធផលនៃភាពក្រអឺតក្រទមបញ្ហាជំងឺរាតត្បាតនិងកំហុសបច្ចេកទេសក្នុងការចងនាវាវាគឺជាមេរៀនមួយដែលបង្ហាញថាទោះបីជាអ្នកមានអំណាចខ្លាំងប៉ុណ្ណាក៏ដោយបើអ្នកខ្វះការប្រុងប្រយ័ត្ននិងមើលរំលងកត្តាធម្មជាតិអ្នកនឹងត្រូវបរាជ័យជាចុងក្រោយមហិច្ឆតារបស់ឆាយគឺជាចំណុចខ្លាំងបំផុតរបស់គាត់ផងនិងជាដើមហេតុនៃការធ្លាក់ចុះរបស់គាត់នៅតាមបណ្ដោយទន្លេឆាងជៀងគាត់បានទទួលមរណភាពនៅឆ្នាំ220នៃគ្រិស្តសករាជក្នុងនាមជាស្ដេចនគរវៃប៉ុន្តែមិនដែលបានក្លាយជាអធិរាជនៃប្រទេសចិនដែលបង្រួបបង្រួមបានឡើយ។